الحمد لله الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. جيب طاقة في تفسير القرآن لسن خالد لكنون سورة سبع لكنون يبني إن شاء الله يجب دام في آيات في سائل سبقرام الله سبحانه بانو متوتها أعوذ بالله من الشيطان الرجيم وكذب الذين من قبلهم وما بلغوا معشار ما آتيناهم فكذبوا رسلي فكيف كان نكير قل إنما أعظكم بواحدة أن تقوموا لله مثنى وفرادى ثم تفكروا ما بصاحبكم من جنة إن هو إلا نذير لكم بين يدي عذاب شديد سلكنا آيات ساي سبرام ني سورة سبا الله صلى الله عليه وسلم كذب الذين من قبلهم وما بلغوا معشار ما آتيناهم فكذبوا رسلي فكيف كان نكير ملكا ده شمنون مون كي بان فارسايت نن رسول رسول رب الله سبحانه وتعالى ده شمنون نكير تا لا تبحال شم كراي تا تنكم ده الله سبحانه وتعالى بان ده شمبو بوكي يانو مدج នៅក្នុងអាយ៉ានេះអល់ឡោះសុលឡាចាមជាប្រាប់ថាកូរ៉េសដែលហ៊ានប្រឆាំងនឹងរសូលដល់អល់ឡោះសុបហានុតាឡាបញ្ជូនមកឲ្យពួកគាត់ពិនិត្យមើលអ៊ុម៉ាត់ចំនួនមុនអ្នកដែលធ្លាប់បដិសេធនឹងរសូលរបស់អល់ឡោះសុបហានុតាឡាហើយអ្វីដែលកូរ៉េសទទួលបានពីអ្នកម៉ាត់របស់អល់ឡោះសុលឡាដូចជាទ្រព្យសម្បត្តិដូចជាអាយុដូចជាអ្នកម៉ាត់ផ្សេងៗទៀតភាពរឹងមាំនៃខ្លួនប្រាណគឺมันបានមួយជា10នៃឧបត្តិចំនួនមុនទីដូចជាក្រមអាតក្រមសមូតក្រមលោតពួកគេគឺរាងកាយរឹងមាំជាងពួកគេគឺមានទ្រព្យសម្បត្តិច្រើនជាងកូរ៉េសពួកគេមានអាយុវែងជាងកូរ៉េសប៉ុន្តែពួកគេបានបដិសេធបានប្រឆាំងនឹងរសូលដល់អល់ឡោះសុលឡាបញ្ជូនមកតើលទ្ធផលយ៉ាងដូចម្តេចអ្នកមុនអល់ឡោះសុលឡាបានដាក់អាសាបលើពួកគេបំផ្លាញអស់ចឹងកូរ៉េសដល់ទុនខ្សោយដល់ខ្សោយជាងអ្នកចំនួនមុនសូតាតាគាត់អាងអីដែលប្រឆាំងនឹងរសូលរបស់អល់ឡោះសុបហានុតាឡាចឹងនៅពេលដែលអល់ឡោះសាឡាបញ្ជូនមូហាម៉ាត់សាឡាឡាអាឡៃសាឡាមជានាប៊ីជារសូលទៅដាក់វ៉ាពួកគាត់បដិសេធពួកគាត់ប្រឆាំងនឹងរសូលតើពួកគាត់មិនមើលគំរូអ្នកចំនួនមុនដែលប្រឆាំងនឹងរសូលទេឬយ៉ាងដូចម្តេចបើពួកគាត់ដែលជាអ្នកចំនួនមុនរឹងមាំជាងកូរ៉េសអាយុវែងជាងហើយខ្លាំងក្លាជាងទ្រព្យសម្បត្តិមានច្រើនជាងនៅតែរត់មិនរួចអំពីអាសាបអាឡោះសាឡានៅពេលដែលអាឡោះសាឡាបញ្ជាអាសាបមកចុះតម្រង់កូរ៉េសដល់ទុនខ្សោយព្រោះថាតើពួកគាត់អាចអីដែលប្រឆាំងនឹងអាឡោះសុបានៅតលើយើឃើញថាក្រុមអ្នកចំនួនមុនខ្លះអាឡោះសាឡាឲ្យគាត់មានអាយុវែងអ្នកខ្លះដល់1000ឆ្នាំឬលើ1000ឆ្នាំដល់ខ្លះ4500ឆ្នាំអាយុពួកគេវិញប៉ុន្តែនៅពេលដែលប្រឆាំងរសូលយ៉ាងម៉េចនៅតែត្រូវអល់ឡោះសាឡាបំផ្លាញហើយផ្នែករាងកាយគឺពួកគាត់រឹងមាំអ៊ុម៉ាត់ខ្លះគាត់អាចធ្វើផ្ទះនៅក្នុងរូងភ្នំបានដោយមិនចាំបាច់ប្រើគ្រឿងចក្រដូចយើងទេគាត់ប្រើដៃរបស់គាត់កាយភ្នំគាត់ប្រើធ្វើជាផ្ទះធ្វើជាលំនៅឋាននេះថាពួកគាត់រឹងមាំប៉ុន្តែនៅពេលដែលពួកគាត់ប្រឆាំងនឹងរសូលអាឡោះសូលាលទ្ធផលគឺនៅតែត្រូវអន្តរាយចុះទម្រាំអ៊ុម៉ាត់ដល់ទ្រុបខ្សោយដូចជាសម័យកាលកូរ៉េសដូចជាសម័យកាលយើងនិយាយឃើញថាយើងបច្ចុប្បន្ននេះបច្ចេកវិទ្យាជឿនលឿនប៉ុន្តែអាឡោះសូលាអាចបំផ្លាញបច្ចេកវិទ្យានឹងវិទ្យាទីណាក៏បានដែរអាឡោះសូលាចាប់បានអញ្ចឹងមកអត់បច្ចេកវិទ្យានៅក្នុងនាមយើងដែលជាអ្នកទ្រុបខ្សោយនេះគឺសួរថាតើយើងអាងអីតើយើងមានអីនៅក្នុងទុនយ៉ាងសម័យកាលនេះយើងខ្សោយប៉ុន្តែអល់ឡោះសូឡាជួយយើងតាមរយៈបច្ចេកវិទ្យានឹងជឿនលឿនជំនួយក្នុងការរស់នៅរបស់យើងចុះបើអល់ឡោះសូឡាដកហូតយកប្រព័ន្ធបច្ចេកវិទ្យានេះទៅវិញតើយើងរ
រស់នៅវិមិត្តយើងនៅមានការលំបាកឧទាហរណ៍ថាអគារដែលមានកម្ពស់រាប់រយជាន់មិនសិនបើអត់មានចដាយយន្តតែគាត់ឡើងយ៉ាងម៉េចក៏នេះចឹងយើងត្រូវនឹកឃើញអល់ឡោះស៊ុបហានវតាឡាអល់ឡោះស៊ុបហានវតាអល់ឡោះស៊ុបហានវតារំលឹកនៅសម័យកាលកូរ៉េសដែលសម័យកាលមុនយើងឃើញថាពេលខ្លះគាត់ធ្វើដំណើរដោយថ្មើរជើងពេលខ្លះគាត់ធ្វើដំណើរដោយសត្វអូតចឹងរាងកាយរបស់ពួកគាត់រឿងមុំជាងសម័យកាលយើងនេះប៉ុន្តែ អល់ឡោះស៊ុបហានវតាលើកពួកគាត់ថាពួកគាត់មិនបានទទួលបានលួចទៀតដល់នៅបាត់ជំនន់មុនអល់ឡោះស៊ុបហានវតាឡើយទេពួកគេរឿងមុំជាងប៉ុន្តែបានអន្តរាយហើយដោយសារការប្រឆាំងនឹងរ៉ាសូលចុះទម្រាំសម័យកាលកូរ៉េសតើពួកគាត់អង្អីដែលហ៊ានប្រឆាំងនឹងរ៉ាសូលហ៊ានបដិសេធរ៉ាសូលរបស់អល់ឡោះស៊ុបហានវតាឡើយអល់ឡោះបានមានបន្ទូលទៀតថាគុលអ៊ីនណាម៉ាអ៊ូឌុគុំបិវ៉ាហិដាអន្តកូមូលិលឡាហ៊ីមាស្នាវហ្វរ៉ាដ
يدي عذاب شديد بريتا او محمد تيو بو تكاد بوكي تا كافت نيوم سوم دال دبو مين دال بو نا تا موي تي اي بو نا تشو دمي الله سبحانه وتعالى رم دوخ لون ام بي هوا نفسو مني تا يوك جم نون وربا بو نا دا مجي هين هاي بو نا كت تشو دمي الله سولا بو نا كت لانگ وين هاي بو اي بو نا اچو دمي الله سولا مني اي دو بي نا بطاي لأخان كي كم يوك هوا نفسو دا موك رم دوخ لون ام بي هوا نفسو كت اي بان ترم تري بينو الله برب ثم تفكروا كرام ابونا كت بينو هنا ندنغ تا ما بصاحبكم من جنة مني تا متى أرواح ابونا مني تا محمد صلى الله عليه وسلم الله بچون تي رسول كي من من تي نأبي قال تي ربتي مني تا وسن ابو قوات كت بيچارنا اي بان ادلان داوي من اوي اجمنان تانها أرواح قوات بد بان مغ أرواح قوات كي قوات نغدغ وفي كابت محمد صلى الله عليه وسلم كي قول كموي رباح بقوات كي مدفع رباح بقوات كي نعروه نوي كي موي بقوات من فيدا الله صلى الله عليه وسلم بچه وحي آوي ريا بي ساي سب سنم كي قوات نغ شباح تطا كمين منعني اتا جرد يا مج كا ثم ثور رباح بقوات يا مج تا قوات رين بي نانا كلا chứ còn đừng thà ta Muhammad đang nhớ mình cũng có sao được tu school thà Muhammad cứ chỉ nợ đái tiếng trọng mình đái là gì phút của họ thì mình đái là prophet nơi thượng ngũ Allah là thọ sung bay thà mật ong nè nếu thà phút qua được tu school nên muốn về được Allah sau đó bị cho vào hay ao là vì Muhammad sallallahu alaihi wasallam khai chỉ Rasul còn đừng có school rồi thà luôn nơi chỉ mới phút qua cho room cái cáp xem xem qua phút qua chơi bàn muốn Islam nơi phê đàl Kore sang song cả ba làng quỳnh như khi ta cả ba ní trở ban sang song làng nơi khăn ông sở mây cao môn nơi khăn ông nốt cư miến sở mây cao môn là bì yêu Muhammad sở salam khai chí Rasul Kore phê đàl sang song cả ba làng quỳnh cụ con miến ca khai lạp ní thả ta nó ná đai chí nạ yêu hai chế rốt Aswad một mai đứng đã nơi cả lai ta mà huy quỳnh phê đàl sang song ពេលនោះក៏សម្ពំផ្សេងផ្សេងតដើមគ្នាថាទុកឲ្យកុលសម្ពំរបស់គាត់មានន័យថាម្នាក់នេះក៏តដើមពួកអ្នកដែលមានសិទ្ធិអាចលើកថ្មខ្មៅយើងថាជ្រោះអស្វត្តនេះដាក់កន្លែងដើមវិញជាអ្នកដែលមានកិត្តិយសគង់គួរកុលសម្ពំណាបានលើកបានទទួលទូនាទីនេះមានន័យថាកុលសម្ពំនោះគឺជាអ្នកដែលគឺជាអ្នកដែលគង់គួរយ៉ាងសង់នៅពេលនោះក្រោយមកពួកគាត់ដើម្បីបំបត្តិចំនួននោះក៏វិភាសាគ្នាថាហើយអីបានជាមន្រងអ្នកកាត់ក្តីម្នាក់ចាំបើយើងចាំបាច់ច្បាំងគ្នាទៅអីដល់អ្នកកាត់ក្តីដែលយុត្តិធម៌ម្នាក់អាចកាត់ក្តីហើយយើងឯកភាពគ្នាទាំងអស់អញ្ចឹងវាអាចបញ្ជាចំនួននឹងបានអញ្ចឹងក្រោយមកកូរ៉េក៏ឯកភាពគ្នាថារអ្នកកាត់ក្តីម្នាក់ថាតើរអ្នកកាត់ក្តីយ៉ាងម៉េចយកពីកុលសម្ព័ន្ធណាបើរើសមានន័យថាកុលសម្ព័ន្ធនីមួយនីមួយក៏ចង់រើសក៏ចង់រើសមួយដែលពួកគាត់កំណត់យកដល់នឹងធ្វើជាអ្នកកាត់ក្តីចឹងពួកគាត់ចាំខ្លោមើលគាត់ចាំខ្លោមើលថាតើនរណាជួយមកសិតអារម្មណ៍តាមវាដែលពួកគាត់កំណត់នឹងមុនគេអ្នកនឹងជាអ្នកកាត់ក្តីរវាងពួកគាត់ថាតើហើយជារអស្វ័តនេះត្រូវនរណាដែលជាអ្នកយកដាក់កន្លែងដើមវិញ
ពេលដែលពួកគាត់ទៅរងចាំនៅពេលនោះអ្នកដែលចូលមុនគេរឿងរ៉ាវគឺអល់ឡោះសូឡាជាអ្នកកំណត់គឺនបីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាមកូរ៉េស្គាល់តែឃើញនបីយើងប៉ុន្តែដំណាក់កាលនោះគឺមុនពេលដែលគាត់ផ្លាយជារ៉ាសូលនោះគ្នាសប្បាយចិត្តទាំងអស់កូនសម្ព័ន្ធទាំងអស់គ្នាក៏សប្បាយចិត្តពួកគាត់ជឿច្បាស់ថាមូហាម៉ាត់នឹងកាត់ក្តីដោយយុត្តិធម៌វាពួកគាត់ព្រោះគាត់ដឹងច្បាស់មែនយើងជា មនុស្សដែលទៀងត្រង់តាំងពីនៅតូចតាំងពីនៅតូចរហូតដល់យប់ដល់នប៊ីហិជរ៉ាយើងពិនិត្យមើលថាតើភាពទៀងត្រង់របស់នប៊ីយ៉ាងម៉េចនៅពេលយប់ដល់ពួកគាត់រៀបគម្រោងដើម្បីសម្លាប់នប៊ីយប់ដល់អាឡោះសាឡាហ៍វ៉ាហីឲ្យនប៊ីភៀសខ្លួនពីទីក្រុងមក្កាទៅកាន់មាឌីណាពេលនោះនប៊ីហិជរ៉ាមុនទុកឲ្យអាលីប៊ីនអប៊ីតាលីបនៅមក្កាសិនដើម្បីអីគេ ដើម្បីបង្វល់ទ្រព្យកូរ៉េសឲ្យពួកគាត់វិញនៅសម័យកាលមុនអត់មានធនធានទេដូចនៅសម័យកាលយើងនេះទេអ្នកដែលមានទ្រព្យសម្បត្តិខ្លះគាត់ពេលខ្លះទុកនៅក្នុងខ្លួនឯងអត់មានទំនុកចិត្តរកអ្នកដែលមានទំនុកចិត្តដើម្បីទុកដាក់អ្នកខ្លះពេលគាត់ចេញទៅរកស៊ីអ្នកខ្លះក៏មានបញ្ហាផ្សេងៗចឹងគាត់យកទ្រព្យរបស់គាត់នឹងមកផ្ញើជាមួយនៅណានប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមគាត់យកទ្រព្យមកផ្ញើន
mrong samlap nabi nabi dang chbah nabi hai trop sambat robas puok kot kla ye mech nei chmuoy nabi ko tuk chat tha nabi ot yo trop robas kot te ta ka tuk chat robas puok kot ye mech puok kot ot chea nabi te krai pel nabi khlai chi rasol na kla pa tae trop robas kot nei chmuoy nang khnyai chmuoy nang nabi puok kot dang tha nabi tieng trong rohot dol nabi pel da hijrah ye mech كوت من طن أي علي هجرة توك علي نكرا ده بيجي بيجي لا كوت تيب بات أي علي نن بقول تراب سبات نن تأوي مشاه كيفين تراب نن أكلا تراب علي ده بيجي بقول تراب نن أوي تأوي مشاه دا مو كيفين يمكن تا كيف تين تراب ربان النبي يعني أما مشاه تراب نن كلا كبوك نن جام سملاب كوت بتاي كوت كبوك تراب وثي ده بيجي أبو بول تراب نن تأوي مشاه كيفين جام من يمكن تا كوريس تو سكول في كيف تين تراب ربان النبي لبيه دال بوكات خير نه ده جول تام ثيه ده بوكات قم نات نو جي نبي محمد صلى الله عليه وسلم بي نو بوكات سباي جت ثا نبي ييغ كي كات كلاي ده يوت تھو من لم ييغ تلو كول سمبوان نا موي تي ني كاي تا بيل نو نبي كات كلاي يي مچ بوكات تتو يوك تاك اوس اي كي فيب ني نبي اوي يوك حاج رول اسوا نو يوك يوك كنات ماو چون فاين كني دا فاين كني انجن هاي كروب كول سمبوان كي كان نا چون كنات نا منيا موي ني ني تا اوت مين نانا منيا با كان حاج رول اسوا تي كان كنات نا رين خلون و كروب كول سمبوان سا دا بان كان نا اوس بدا كان چون كنات نا هاي كوت جي نا دا يوك حاج رول اسوا دا ل كنات نا هاي ليك تو دا كلاي دام هاي كروب كول سمبوان كي كوت مين سيت سما كني كان نا كنات نا دبي ليك حاج رول اسوا ني كي تا كا كات كداي بو كوت هاي كبيب كوريس جي كي تا نبي بسن با بو كوت بيچارنا تو لو جيوا بووت ربا نبي كي كون نن دنگ تھا نبي من مان وي كول چرك دوج بو كوت چاوت بكان تي بو كوت خون اي كوت طلوب نيي تھا نبي كي جي منو دا تيڠ ترونگ دا جي منو دا تيڠ ترونگ دا پتاي سو تھا مول هايت اي دا ٿوي بو كوت چاوت بكان نبي لسا كا دعوه ربا نبي كي خوس نن هوا نفسو بو كوت خوس نن اوي دا كوت ٿوي چمنا نن تي چمنا چمنا جا كا مول بكاج نبي لسا هايت پاو سينگ كي ات مين تي كي ដោយសារការដាក់អវ៉ាររបស់នប៊ីគឺប្រមូលផ្ដុំពួកគាត់ឲ្យបោះបង់ចោលប្រការសេរីទៅជាមួយអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាចឹងបានអ៊ុលម៉ាអ៊ីស្លាមខ្លះគាត់ថាការធ្វើល្អដោយខ្លួនឯងការធ្វើឲ្យខ្លួនឯងខ្លាចជាមនុស្សល្អជារឿងងាយស្រួលបើសិនមកយើងចង់ធ្វើល្អដោយខ្លួនឯងជារឿងងាយស្រួលហើយគេនឹងឆ្លងយើងនៅពេលដែលយើងចង់ធ្វើល្អដោយខ្លួនឯងប៉ុន្តែនៅពេលដែលយើងចង់ឲ្យអ្នកដទៃល្អដែរពេលនោះជាពេលដែលគេនឹងស្អប់ខ្លួនយើងនិយាយថានប៊ីយើងមុនពេលមុនពេលដាក់វ៉ាកូរ៉េឆ្លាញ់គាត់ជាមនុស្សល្អប៉ុន្តែគាត់អត់តន់ដាក់វ៉ាទេដោយសារតន់មានវ៉ាយវិអឡោះសាឡាមកូរ៉េគ្រប់គ្នាគឺឆ្លាញ់គាត់ប៉ុន្តែក្រោយពេលដែលគាត់ផ្លាយជារ៉ាសូលចាប់ដើមដាក់វ៉ាមករកអឡោះសាឡាចង់ឲ្យកូរ៉េនឹងល្អដែរចង់ឲ្យពួកគាត់រួចផុតអាដាបរួចផុតពីអាដាបអឡោះសាឡាពេលនឹងកូរ៉េគឺចាប់ដើមស្អប់នប៊ីដោយសារតែចង់ឲ្យពួកគាត់ល្អប៉ុន្តែពួកគាត់បាយជាស្អប់ពើនប៊ីហើយមូលបកាយនប៊ីថាជាអ្នកលកលចរិតផ្សេងផ្សេងចេះបាននប៊ីប្រៀបធៀបនៅក្នុងអរិយ1រវាងការដាក់វ៉ាបកត
تروك الله سبحانه وتعالى تروك سرقة ربو الله سبحانه وتعالى كدوشي براه منا نقاط بكات فلنك نكتن قرأي لكراوي فيد فلنك نن شايف ماو فلنك من سات الأرض وجي سات ممي جن سات سيب سيب تيت نوم كني حاي شو فلنك حاي مجاه نقدر بكات فلنك خم كاها سات الأرض نكم آي تاي فتاي سات الأرض يمج نوي تا روم فلنك فتاي سوى تا فيد شو ده يمج شايف سلاب جن نبي قو بريب تيب تا قد الله صلى الله عليه وسلم ما جي رسول هم قد يين تغا كني بي بكا اكرا هم قد منو بي بكا اكرا رو كانا ثو بكا اكرا وي كرو ثنا خلون اي جول تو كنو عذاب الله صلى الله عليه وسلم نركا فتا نبي براب ثا مچ منو كلا نو تا سمروك جول تو كنو فلنگ دو جي سال لات دا سمروك جول تو كنو فلنگ نو كنو براي دو چرو داي جين كين تا نبي خم هم قد يين تغا كني داي سا سلان يين چاو ا يين لو ប៉ុន្តែមានអ្នកខ្លះគាត់មិនទទួលយកអបការនេះទេគាត់ព្រឹតភ្លើននៅក្នុងទុនយាហើយសម្រុកចូលទៅក្នុងនរការរបស់អល់ឡោះស៊ុបហានូតាឡាចឹងនៅក្នុងអាយ៉ាតអល់ឡោះសូមប្រាប់ថាប្រសិនបើពួកគាត់ចូលពិចារណាដោយអត់ប្រះអាវ៉ានអ្វីទេគាត់នឹងដឹងថាមូហាម៉ាត់សល្លល្លោះអាឡៃហិសសាឡាមគឺជាមនុស្សត្រឹមត្រូវនៅក្នុងការដាក់វ៉ារបស់គាត់មិនមែនជាមនុស្សវិកលចរិតដូចអ្វីដែលពួកគាត់ចាប់ប្រកាន់នោះទេ إن هو إلا نذير لكم بين يدي عذاب شديد فبركات قد كي جينا دال برمين بونا من بي دال عذاب لقفان خلا مقال نيتا نبي جينا رحم قد مو جين جينا دال چانغ رب الله جين تغاق ني أمبي عذاب الله سبحانه وتعالى جين قريس بقات بيچارنا دال قد كو دن أمبي بانيهاني دال فتا رسا قد يوك هوا نفسو بد بان موك تب فوي آي فوقات គឺមើលមិនឃើញប្រការត្រឹមត្រូវថាជាប្រការត្រឹមត្រូវអល់ឡោះសូឡាបានមានបន្ទូលទៀតថាគុលម៉ាសអាល់ទុគុំមិនអាជរិនហ្វហ្វាឡាគុំអិនអាជរិយាអ៊ីឡាអាឡាឡោះវហ្វាអាឡាគុលលីស័យយ៊ីនសហីតមានន័យថាអោមហាម៉ាត់ជឿអ្នកពូលថាខ្ញុំមិនបានសុំកម្រៃពីពួកអ្នកទេការដែលខ្ញុំដាក់វ៉ាពួកអ្នកគឺដើម្បីពួកអ្នក ផលបុណ្យគឺពួកអ្នកខ្លួនឯងជាអ្នកទទួលបានខ្ញុំអត់បានទារកម្រៃទារផលប្រយោជន៍ពីពួកអ្នកទេអិនអាជរិយាអ៊ីឡាអាឡាឡោះការពិតផលបុណ្យរបស់ខ្ញុំគឺពីអល់ឡោះសូឡាអល់ឡោះអ្នកផ្ដល់ឲ្យខ្ញុំខ្ញុំមិនបានទារប្រាក់ខែពីពួកអ្នកមិនបានទារកម្រៃពីពួកអ្នកទេខ្ញុំដាក់វ៉ាពួកអ្នកគឺដើម្បីឲ្យពួកអ្នកល្អហើយខ្ញុំយកការតបស្នងពីអល់ឡោះសុបហានាហូវតាឡាវហ្វាអាឡាគុលលីស័យអ៊ីនសហីតហើយអល់ឡោះស
បញ្ហាមួយដែលយើងគួរគិតគួរពិចារណាដែរអ្នកដែលដាក់វ៉ាត់ទៅរកអល់ឡោះស៊ុបហានវតាលាត្រឹមត្រូវគឺគាត់ចង់ឲ្យអ្នកដែលគាត់ដាក់វ៉ាត់នឹងបានល្អគាត់អត់ចង់បានអីពីអ្នកដែលគាត់ដាក់វ៉ាត់នឹងទេអត់ចង់ឲ្យអ្នកដែលគាត់ដាក់វ៉ាត់នឹងលើកតម្កើងគាត់កោតសរសើរគាត់ឬក៏ផ្ដល់ប្រាក់ខែដែលគាត់ផ្ដល់កម្រៃដែលគាត់អត់ទេគឺចង់បានការតបស្នងពីអល់ឡោះស៊ុបហានវតាលាចឹងសួរថាតើ ដែលគាត់ខំប្រឹងទៅថ្ងៃទាំងយប់ដូចជានបីមុហាម៉ាត់សុលឡាមនៅក្នុងការដាក់វ៉ាគាត់ចង់បានអីពីគ្រីស្ទក្រៅពីការឲ្យចង់ឲ្យពួកគាត់ទទួលបានការហ៊ីដាយ៉ាពីអល់ឡោះស៊ុបហានវតាលាចង់ឲ្យពួកគាត់ទទួលបានការចងរំខានពីអល់ឡោះស៊ុបហានវតាលាគឺដើម្បីពួកគាត់ដើម្បីពួកគាត់ប៉ុន្តែពួកគាត់ខ្លួនឯងបែរជាមើលមិនឃើញពីទង្វើល្អរបស់នបីសុលឡាឡោះអាឡៃហ៊ីសាឡាមអល់ឡោះបានមានបន្ទូលទៀតថាគុលអិនណារ៉ា
ហើយរជាវ៉ៃរបស់អល់ឡោះសូឡាគឺជាប្រកាសត្រឹមត្រូវគាត់ប្រកាសអល់ឡោះមុលហ៊ូអល់ឡោះសូឡាគឺជាអ្នកដឹងពីប្រកាសឲ្យកំបាំងទាំងឡាយអញ្ចឹងកន្លែងនេះជាផុសតាងមួយដែរសម្រាប់អ្នកខ្លះដែលគាត់គិតអវិជ្ជមានចំពោះច្បាប់របស់អល់ឡោះសុបហានាហូវតាឡាយើងឃើញថាធម្មតាខួរក្បាលរបស់យើងដែលអល់ឡោះសូឡាប្រកាសមកនេះគឺស្របនឹងវ៉ៃគិតឃើញដូចវ៉ៃដែលអល់ឡោះសូឡាបញ្ចុះមកគិតឃើញដូចច្បាប់ដែលអល
លដែលត្រូវឡោមព័ទ្ធដោយប្រការអាក្រក់ធ្វើឲ្យខួរក្បាលនោះគឺគិតខុសប្រក្រតីរបស់វាវាមិនអាចមានន័យត្រឹមត្រូវទេអញ្ចឹងនៅពេលដែលយើងឃើញច្បាប់របស់អល់ឡោះសូឡាចែងដូច្នេះលើរឿងអ្វីមួយហើយបុគ្គលម្នាក់ក៏គិតថាដោយអត់សមស្របនៅខួរក្បាលកាលនេះគឺត្រូវចោទប្រកាន់ខួរក្បាលរបស់គាត់ថាគិតអត់ត្រឹមត្រូវ
Mentrei chao pakkan wahai roba Allah Subhanahu tha at tram trai te. Mentrei chao pakkan tha chbab da Allah Subhanahu da ma at tram trai te. Allah Subhanahu chi na dang pi pakka ko bang dang pi awai da som srob samrab jeung. Pota risa ku kbal roba neak klah dang trai saithan o tieng teup phoe aoy ku kbal nu kit khos ompi chbab da Allah Subhanahu ban da ma. Cheung ba mien panha ruchne keu trai ចោលប្រកាន់គូក្បាលខ្លួនឯងមន្ត្រីចោលប្រកាន់ថាវ៉ៃអាឡោះសូឡាតាមត្រូវនោះទេមិនអាចគិតថាឧទាហរណ៍ថាច្បាប់អាឡោះសូឡាចាយមកអញ្ចឹងដោយអត់ត្រឹមត្រូវឧទាហរណ៍អាឡោះសូឡានៅក្នុងច្បាប់ចាយយ៉ាងនេះហើយគាត់គិតថាធ្វើអញ្ចឹងវិញធ្វើដូចនោះវិញល្អជាងច្បាប់នេះដូចជាតឹងពេកធ្វើអញ្ចឹងវិញស្រួលជាងអត់ទេនិយាយឃើញថាកាលណាគូក្បាលគិតខុសនឹងវ៉ៃគឺត្រូវចោលគូក្បាលទៅយកវ៉ៃអាឡោះសូឡាហើ
ريساكا او تيما شيطان روتها الله سولا وهي الله سولا بشا ما كو ترم تري تن اه قد تن اه ادمين جمنا نعموي دا خاطي ادمين جمنا نعموي دا من سم سراب ريو من ترم تري تي كو تري تن اه وطاي كو كبال ربا ين تي دا بيكلا كو جان باق شيطان جان فو اي كا كت نن كو اه سكرتي كا كت نن كو لا دا فالة جان ما كو اترم تري تي جان الله سولا نبي الله براب لك نو ايان اي نبي ين براب تا الله سولا كو بشا وهي ما كو قد trong trời ở miền chìm nơi đá phát khát thì chứng dương chỉ là Islam mà ai cập thai chỉ ba đạo Allah sau đó đã mang chìm nơi nhà Allah thì cái là bậc cô mình đã cần chứng cứ con nó khai thì chỉ là cà phê để về là con bậc chăng nên chỉ ba robo Allah Subhanahu wa Taala ôn thi hành cái nông sơn nào sau đó bảo cứ trời tu phục chỉ cả mà đây là còn cập thai cả tu phục chỉ cả Allah cao Allah Allah chiến đâu nông bạn để sai sơn nào lại như con khai chỉ là cà phê còn tại cả nơi là cọt phượt ban cọt đăng thà nâng là ó còn đại trường ca còn miền hạt phao xem xin cọt phượt ban còn miền đô sa nâng riêng đô sa mà còn bắt tay là pê là phải sai sơn nắp cất thà cá cao là ó chiến lại như con là khai tôi chỉ là cà phê tôi mới có phải sai sơn ca sơn nắp cái này cái này phải sai hadith trâm trời rưỡi có ayat Quran trâm trời này bảo vệ hadith khi đăng thà cái này vị trâm trời vị nabi hai ayat Quran karena nay nung trâm trời có phải sai ayat đáng à từ nay nó về chỉ có một chiếc trâm trời lừa nhà nung karena có phải sai có nó khai thế chỉ là cà phê sum bay tại mũi ayat nay Quran karena phải sai thì khai thế chỉ là cà phê chân chỉ ba Allah sula Allah sula chỉ là đã Allah sula đừng thả quay là xong sờ và quay đã mà xong sờ an word ban panna là tập kiếp thứ ba panna chỉ là tập kiếp bậc quả bậc tai mình ác ông tiên thao và hay rồi Allah sula thật được cao cả kết được bậc quả quả sát chiến quả siêu vui chiến ông ta đã khai có tha bà rô si an word tam chúa Islam rô si ở miền đi quý chúa Islam anh ha manu ham chưa có tha cùng riêng vị chúa Islam cái này nó cứ Allah thì bậc quả thà riêng nâng trí trao là bậc cao này bậc cao nục cái này có tha cùng riêng cú tha chấp bát cả tôn cả rô si Allah cái này có phải từ chuyện cà phê cú có phải sai chấp bát Allah Subhanahu Taala giữa khi ta nhớ đã anh Watram Trey, sau mấy ca sau bát khai chiến sự tây chỉ là miền, sau đó sau đó ông phụ con anh Watram Trey, mình anh Watram cho bạn Islam thôi, giờ khai chỉ là cờ, mình thì mình sau bát anh Watram Trey thôi, giờ khai tây chỉ là đã cờ, rồi có tôn sao rồi mình đã tùy tự mình, vì căn này thôi, giờ khai tây chỉ là đã rừng móm, khai chỉ là đã được tôn ban niệm mật, cha anh vì Allah Subhanahu Taala, chương trong chương này thì Trey miền ca trong phật giáo. Các lý sai của đời tại tâm chỉ bác Allah sống lớn, tại tâm nó ảy nhất Allah sống lớn bị châu mất, tại tâm nó hadith. Tại tâm nó nét là miên iman, chỉ bố Allah sống lớn bất vật cát cứ nâng khai tư chỉ nét là ca phiệt. Thú bây nông lệ cả nạ lý sai, nông lệ cả nạ lý sai cứ ở bàn thị. Mà nà như ta hủ công ní ở trời tê, hủ công ní ở lọ thị. Đã Allah sống lớn đạo máu, các lý bàm ní cứ nâng khai tư chỉ nét là ca phiệt. Chỉ như chỉ nét Islam chẳng bác tâm tình cả, bông phải giáp tại tâm nó phải nhà hàng. Cứ nét là đại chỉ bác, vì nay Islam ở dương, ở đồ ở dương phát tự bác. Cứ Allah Subhanahu wa Taala chỉ một cha bao nhiêu Allah đăng vị bậc ca cũng bằng khuôn các ba bao nhiêu kết chư ca ai để không đai cũng nót mùi bàn tay chư ba Allah sau đấy như khi ta Allah sau đấy chỉ đã đăng vị bậc ca cũng bằng đại Quran nó cứ xong sớm rồi họ đọc cái kỳ âm mật xem ra bao nhiêu nông ca anh vót nông ca ruột này bà chư ba như khi ta bà phê kha mà nông tạ tai như vậy mới sau lâu cắt chấm non pi chấm non Boran mà chấm non semai tu mula percaya bici, kat citer ka kai kelam ada percaya bapa nu, percaya cipap Allah sula tak mau ke, som serau kruk semai kal, menteri ka kai te, Allah sula tidak dengwi berkah kembang, cengang way Allah sula re,
سمراب يان كو ترم ترين نوي كروب سمايكا رو رتاي دالا صلاة دو هود يا تو وينكي رو دو تاي كي يامان جن قرآن نوي تاي جي باب ويني سمراب يان جي الاسلام اتري كا كاي براي اتري كا بلاك دو اتري كا بطاي مريو بطاي دي بلو جي باب ميكي كروب بين لين تنق اخ جن نا دو قد قد ها جي باب اسلام سمنا نا موي من لا او رئي آيات قرآن كلاي نا موي دال آن وات تام بي أت بان وتي أت ري بار سايد وكم لاي نن أن أو با كات كيت دوشنا كات نن كلاي تي شينا دكا فيت دوك ني دكا بار سار ا دي دا ساي ترم تري بي نبي صلى الله عليه وسلم كانا كات دن چباه ترم تري بي نبي اي بار سايد كات نن كلاي تي شينا دال كا فيت الله صلى الله عليه وسلم تي تا قل جاء الحق وما يبطئ الباطل وما يعيد ملي تا محمد چو نا قول تا بركا ترم تري بان مدال هاي هاي ركا دال من ترم تري كي نن رلي بات بال هاي وي نن من آج ول طلاب مهم آنو تي مني تا بركا ترم تري كي نن مين اتي بول وين چ ngay چم نائي بركا دال من ترم تري كي من ثب تي تي وي نن بات بال وي نن بات بال نه كي چي پيب خوك ني رو وين بركا ترم تري نن بركا من ترم تري هاي يكي تا نكرا كارو نوي چي اصدائي ربا يين كو نوي كني داي و يين بنن مل كا فو تيين ترون គឺយើងអាចនៅបានគ្រប់កន្លែងទាំងអស់ប៉ុន្តែការពូតកុហកការកេងប្រវ័ញ្ចការបោកប្រាស់គឺមិនថិតទេទេមិនយូរទេគឺនឹងអន្តរាយមិនយូរទេការពិតនឹងត្រូវបានវាដាងឡើងចឹងបាននៅក្នុងកូរ៉ានអាឡោះសម្រាប់ផ្ដាំយើងថាឲ្យធ្វើជាអ្នកដែលទៀងត្រង់គ្រប់កលៈទេសៈទាំងអស់គឺយើងនឹងមិនពិបាកនៅថ្ងៃក្រោយចឹងនៅក្នុងអាយ៉ាទីអាឡោះសម្រាប់ចៅវជាប្រាប់ថានៅពេលដែលវហីអាឡោះសម្រាប់បានចេះមកដល់នៅពេលការពិតត្រូវបានគេនាំមកដល់ហើយនោះប្រការដែលមិនពិតទាំងឡាយគឺនឹងអន្តរាយបន្តិចម្ដងបន្តិចម្ដងវាមិនមានអតិពលវែងឆ្ងាយទេវាមិនមានអតិពលវែងឆ្ងាយទេអល់ឡោះសូឡាអាមីមទូលទីថាកុលអ៊ីនដលាលទូហ្វអ៊ីនម៉ាអដិលឡូអាឡាណាហ្វស៊ីវ៉ៃនិសតដៃទូហ្វប៊ីម៉ាយូហ៊ីអ៊ីលៃរ៉ាប់ប៊ីអ៊ីនហ៊ូសមីអ៊ុនកូរីបមនីថាអូមូហាម៉ាត់ជូកុលទៅកាន់ពួកគេថាប្រសិនបើខ្ញុំវែងនោះការពិតការវែងរបស់ខ្ញុំគឺនៅលើខ្លួនខ្ញុំផ្ទាល់ហើយប្រសិនបើខ្ញុំទទួលបានការចងល់បង្ហាញវិញនោះគឺតាមរយៈវ៉ហៃដែលអល់ឡោះសូឡាជាម្ចាស់របស់ខ្ញុំបានផ្ដល់វ៉ហៃឲ្យខ្ញុំពិតប្រាកដណាស់អល់ឡោះសូឡាគឺជាអ្នកដែលលឺហើយនឹងនៅចិត្តរបស់មានន័យថាប្រសិនមកខ្ញុំខុសខ្ញុំជាអ្នកទទួលកំហុសនៅលើខ្លួនឯងជាកំហុសរបស់ខ្ញុំប៉ុន្តែប្រសិនមកខ្ញុំថត់នៅលើផ្លូវត្រឹមត្រូវការដែលខ្ញុំទទួលបានការចងល់បង្ហាញត្រឹមត្រូវនេះគឺមកពីវ៉ហៃមកពីអល់ឡោះសុផានាហ៊ូវ៉តាឡាអល់ឡោះបានជាទីថាវ៉ឡូតារ៉ាអ៊ីហ្វាស៊ីអ៊ូហ្វាឡាហ្វោតាវ៉ាអ៊ូខីដូមីមកានិនកូរីបមានន័យថាមូហាម៉ាត់ប្រសិនបើអ្នកមើលឃើញនៅពេលដែលពួកគេភ័យស្លន់ស្លោមានន័យថាអ្នកកាហ្វេអ្នកប្រឆាំងអ្នកធ្វើសេរីទាំងឡាយគាត់ភ័យស្លន់ស្លោនៅពេលដែលឃើញអាដាបអល់ឡោះសូឡានៅថ្ងៃគីយ៉ាមាត់ហ្វាឡាហ្វោតាវ៉ាអ៊ូខីដូមីមកានិនកូរីបហើយពួកគាត់មិនអាចរត់គេចខ្លួនបានពីអាដាបហើយគេយកគាត់ទៅដាក់ក្នុងអាដាបពីទីកន្លែងដែលចិត្តមានន័យថាងាយទម្លាក់គាត់ទៅក្នុងអាដាបបំផុតមានន័យថាបើសិនមកពួកអ្នកឃើញអ្នកដែលកាហ្វេអ្នកដែលប្រឆាំងអ្នកដែលធ្វើសេរីទាំងឡាយគាត់ឈរនៅជាមួយមុខអល់ឡោះសូឡាហើយអាដាបនៅនឹងមុខថាតើការស្រោមស្រាលរបស់ពួកគេយ៉ាងម៉េចនៅថ្ងៃនោះនិយាយថាដុនយ៉ាគាត់នៅនិយាយស្រួលហើយអ្នកប៉ះគាត់នៅកើនគាត់និយាយថាគាត់ធ្វើទៅធ្វើអាក្រក់នឹងយូរហើយអត់ឃើញមានអីមកប៉ះគាត់ឬគាត់ការពិតនៅក្នុងដុនយ៉ាអល់ឡោះសូឡាទីកាលបដាយគាត់ទុកពេលឲ្យគាត់ក្រែងគាត់ទៅវត្តប៉ុន្តែនៅពេលដែលពេលវេលាមកដល់គាត់នឹងមិនអាចកិច្ចរួចនោះទេពិសេសគឺនៅពេលថ្ងៃគីយ៉ាមាត់មកដល់អល់ឡោះប្រាប់ថាហ្វាឡូហ្វាឡាហ្វោតគាត់មិនអាចកិច្ចរួចទេហើយគេនឹងយកគាត់ទម្លាក់ទៅក្នុងអាដាបពីទីកន្លែងដែលចិត្តដែលគេស្រួលបំផុតវកាលូអាមណាប៊ីហ៊ីវ៉ាអានាឡាហូមុតតាឡាវុសមីមកានបាអ៊ីតនៅពេលពួកគេឃើញអាដាបពួកគេនិយាយថាពួកយើងមានអ៊ីម៉ានហើយតែនិយាយថាអ្នកកាហ្វេទាំងឡាយអ្នកធ្វើសេរីទាំងឡាយអ្នកដែលសាងទង្វើអាក្រក់ទាំងឡាយពេលដែលឃើញអាដាបអល់ឡោះសូឡានៅថ្ងៃគីយ៉ាមាត់ពួកគេនិយាយថាពួកគេជឿហើយពួកគេអ៊ីម៉ានហើយប៉ុន្តែសួរថាតើអ៊ីម៉ាននៅថ្ងៃនោះមានប្រយោជន៍ឬអត់អត់ទេអល់ឡោះប្រាប់ថាម៉េចវ៉ាណាឡាហូមុតតាឡាវុសមីមកានបាអ៊ីតតើពួកគេមានអ៊ីម៉ាននៅថ្ងៃនោះនរណាទទួលយកអ៊ីម៉ានរបស់ពួកគេការអ៊ីម៉ានរបស់ពួកគេគឺពីទីកន្លែងដែលសាងឆ្ងាយការដែលគេសាកល្បងយើងគឺនៅទីកន្លែងសាកល្បងគឺនៅក្នុងទុននេះគេចាំឲ្យយើងមានអ៊ីម៉ានគឺនៅទីកន្លែងនេះក្រោយពេលដែលឆ្ងាយពីទុននេះក្រោយពេលដែលស្លាប់ចេញពីទុននេះហើយពលពាក្យថាអ៊ីម៉ានថាដំណើរទៅយកអញ្ចឹងពេលដែលឃើញអាដាប
hai srai tha min min iman hai de pe nu ta na na ta tu yok wa qad kafaru bihi min qabl wa yaqdhifuna bil ghaib min makanin ba'id Allah prata pat pakona ku ke ban bachang chbu Allah sala chbu rasul wa Allah sala chbu wahai wa Allah sala kal pi mun hai pu ke cha prakan chbu prakan a kambang nu tha mon pat te me ni tha ka nai knong dunya ke pamien kot ampi naraka ke prab kot ampi surga ke prab kot ampi ka chnum chmreh kot at chea te prakan a kambang tngoh nu ពួកគាត់ធ្លាប់បរិស័ទធ្លាប់ប្រឆាំងអត់ជាកាលដែលពួកគាត់រស់នៅក្នុងឌុនយ៉ាវហ៊ីលបៃណហុំវបៃណមាយស្តហ៊ូនកមាហ្វឺលាប៊ីអស្យ៉ាអ៊ីហ៊ីមមីនកាប់លអ៊ីនណហូកានូហ្វីសាក់គីមមូរីបរ៉ាសូលប្រាប់ថាគេនិយាយរវាងពួកគេនៅអ្វីដែលពួកគេចង់បានដោយដែលគេធ្លាប់បានធ្វើជាមួយអ្នកដែលស្រៀងពួកគេពីមុនហើយគាត់ប្រកាសថាពួកគេគឺស្ថិតនៅក្នុងការមន្ទិលសង្ស័យយ៉ាងពិតប្រាកដការមន្ទិលសង្ស័យរសានជ្រៅមានថានៅពេលពួកគាត់ចង់មានអ៊ីម៉ាននៅថ្ងៃគីយ៉ាម៉ាត់ថាពេលឃើញការពិតហើយកន្លែងនោះលែងជាអាកំបាំងទៀតហើយគេក៏លែងទទួលយកអ៊ីម៉ានរបស់គាត់ដែរអញ្ចឹងនៅពេលនោះគឺគេរៀនរៀងពួកគាត់អំពីអ្វីដែលពួកគាត់ចង់បានចង់ត្រឡប់មកឌុនយ៉ាវិញក៏អត់កើតចង់គេចអំពីអាដាបក៏អត់មានច្រកគេចនៅថ្ងៃនោះគឺមានតែទទួលអាប់អាឡោះស៊ុបហានតាដូចតែគេបានរៀបរៀងអ្នកចំនួនមុននៅក្របប្រឆាំងចង់វល់ត្រឡប់មករកទុនយ៉ាវិញក៏អត់កើតចង់រំដោះខ្លួនអំពីនរការរបស់អាឡោះសូលាដោយអះអាងថាខ្លួនឯងជាអ្នកដែលមានអ៊ីម៉ានក៏គេមិនទទួលយកអាឡោះប្រាប់ថាអ៊ីនណហុំកានូហ្វីសាក់គីមូរីបបកណាពួកគេការរស់នៅក្នុងទុនយ៉ាគឺពួកគេមានការបន្ទិលសង្ស័យបញ្ជាជាមួយអាឡោះសូលាបញ្ជាជាមួយប្រការកំបាំងរបស់អាឡោះសូលាបញ្ជាប្រាប់ទៅទីយើងឃើញថាអ្នកខ្លះនៅក្នុងទុនយ៉ាគាត់មិនយកចិត្តស្ដាប់ជាមួយរបស់មានពីអាឡោះសូលាដែលមាននៅក្នុងកូរ៉ានរបស់មានដែលមាននៅក្នុងសុនណាទីអញ្ចឹងនៅថ្ងៃដែលគាត់ស្លាប់គឺគាត់នៅមានមកប្រិសរិយចាប់ផ្ដើមមកប្រិសរិយរបស់គាត់ធំធេងបំផុតគឺនៅថ្ងៃដែលគាត់ស្លាប់ហើយបន្តពីនោះគឺមកប្រិសរិយរបស់គាត់នៅបន្តរហូតសូម្បីតែនៅក្នុងនរកាអាឡោះសូមានុត្រាពួកគាត់រងខោសូមពីអាឡោះសូលាឲ្យវល់ត្រឡប់មករកទុនយ៉ាវិញដើម្បីពួកគាត់បានធ្វើនៅអាម៉ាសាឡេប៉ុន្តែការរងខោរបស់ពួកគាត់នៅថ្ងៃនោះគឺលែងមានប្រយោជន៍ទៀតហើយយើងមានឱកាសតែម្ដងទេនៅក្នុងទុនយាផ្លូវដែលយើងជ្រើសរើសនៅក្នុងទុនយានេះយើងនឹងទទួលផលពីវានៅថ្ងៃដែលជួបនឹងអាឡោះសុផានៅតាឡាហើយបើយើងនៅក្នុងទុនយានេះលែងសើចអ្នកងាយបន្ទូលរបស់អាឡោះសុផានៅតាឡាមិនយកចិត្តទុកដាក់ពិចារណាលើបន្ទូលរបស់អាឡោះសុលើនៅពេលដែលអស់ឱកាសរស់នៅក្នុងទុនយានេះចង់វិលត្រឡប់មកផ្សារជាថ្មីគឺអត់មាននរណាផ្ដល់ឱកាសឲ្យទេអញ្ចឹងគេរារាំងមិនឲ្យអ្នកដែលធ្វើអក្រក់នោះវិលបានវិលមកទុនយាវិញទេហើយគេរារាំងពួកគាត់អំពីអ្វីដែលពួកគាត់ចង់បានគ្រប់ប្រការដែលពួកគាត់ចង់បានមិនថាចង់រំដោះខ្លួនពីអាសាបមិនថាចង់បានអីក៏ដោយគឺត្រូវបានគេរារាំងត្រង់នៅថ្ងៃនោះសម្ប័យតែយើងឃើញថាអ្នកនៅក្នុងនរការដោយសារក្តៅទាំងយប់ទាំងថ្ងៃពួកគាត់អង្វរក៏សុំពីអ្នកនៅក្នុងសុគតឲ្យចាក់ទឹកបតក់ទឹកឲ្យគាត់បានផឹកសម្បីតែបន្តិចឲ្យគាត់បានស្គាល់រសជាតិត្រជាក់នឹងយ៉ាងម៉េចដោយសារអាតារបស់ពួកគាត់ធ្ងន់ធ្ងរប៉ុន្តែចម្លើយឆ្លើយតបគឺអាឡោះសុបានតាឡាហាមគាត់មិនឲ្យពួកគាត់ទទួលបានប្រការនោះទេនៅថ្ងៃនៅថ្ងៃគីយ៉ាម៉ាត់តែនិយាយថានៅក្នុងទុនយ៉ានេះគឺជាកន្លែងសាកល្បងគឺជាកន្លែងដែលយើងត្រូវធ្វើពេលដែលឆ្លងផុតហើយយើងចង់វល់ត្រឡប់មកធ្វើល្អវិញគឺអត់ឱកាសទេដូចអ្នកធ្វើចម្ការនៅរដូវដែលគេធ្វើបើគាត់ធ្វើបានពេលរដូវប្រមូលផលគាត់អាចប្រមូលផលនោះគេប៉ុន្តែបើសិនបើរដូវកាលដែលគេធ្វើគាត់ដេកគាត់អត់ធ្វើហើយនៅពេលប្រមូលផលគាត់ចង់បានផលដូចគេសួរថាអាចទៅរួចអត់ចឹងអត់ទេចឹងអាឡោះសូឡាផ្ដល់ឱកាសឲ្យយើងទុនយ៉ានេះពេលយប់និងពេលថ្ងៃជាពេលវេលាដែលយើងត្រូវស្តុកស្បៀងរបស់យើងសម្រាប់ធ្វើដំណើរទៅថ្ងៃអាខិរ៉ាតប៉ុន្តែអ្នកខ្លះគាត់មិនត្រឹមតែស្តុកស្បៀងល្អទេគាត់បែរជាយកបន្ទុកដាក់ខ្លួននៅពេលធ្វើដំណើរទៅជួបនឹងអាឡោះសុផានៅតាឡាយើងសូមដូអាពីអាឡោះសូឡាឲ្យយើងទាំងអស់គ្នាជៀសផុតពីនរការរបស់អាឡោះសូឡាហើយសូមដូអាពីអាឡោះសូឡាឲ្យជួយយើងទាំងអស់គ្នាទៅក្នុងសុគតរបស់អាឡោះសូឡាដោយរ៉ហ្មាត់របស់ទ្រង់ sallallahu ala nabiyyina muhammad wa ala alihi wa sahbihi ajma'in ហើយបួន